ថ្ងៃនេះយើងដក server មកលេងម្ដងដោយសារទៅពេល server នេះនិយាយថាវារៀងគ្រាន់បើដែរនិយាយថាប្រកួតនោះវា95ហើយហើយ win rate នោះវារៀងគូសមដែរហើយយើងយកមកលេងថ្ងៃនេះគឺថាសង្ឃឹម100%តែម្ដង អូចយមកអូចយមក ហើយបន្ទាប់ពីយើងបាន level 4នេះយើងថាចាំការទៀតនិយាយថា AT យើងសេរីសរងទុកឲ្យហើយមិនទាន់ដឹងស្អីណាផងហាលៃគេមកដល់មានណាស៊ីមក AT ដេកស្ដោកហើយយើងដើរក្រែក្រក្រែក្រងលេមកខាងនេះជុំប្រូណូចង់អស់ជាបដាក់មួយទៀតដាច់ខ្ងាឈឹងណែសាវយើងដូចរឿងគូសំហើយកន្លែងនេះយើងគិតថារឿងសតមួយទៀតប៉ុន្តែមានអីណាគេដាក់ AT ប៉ុន្តែនៅតែល្អ perfect shot. Oh my god, English. ហើយដូចគ្នាយើងបានដឹងអញ្ចឹងថាទៅពេល server នេះកុំឲ្យ late game អសោះតែ late game ហ្នឹងគឺថាពិបាកចូលបន្តិចហើយដោយសារបូករួមជាមួយនឹងបច្ចេកទេសយើងតិចតួចទៀតគឺថាអែមែនតែនជាក់ស្ដែងដូចកន្លែងនេះអញ្ចឹងមើលទៅអត់ឃើញ map នោះទេប៉ុន្តែដាក់ចោលសោះមានអីណា perfect shot. ជុំកាត់មែន ណែទឹកដៃនៅតែល្អតើគ្នាយើងក៏លេងមកកន្លែងនេះគឺថាគេនៅពូនតែមានអីណាមួយទៀតទេទៅទៅហើយដូចគ្នាយើងដឹងស្រាប់អញ្ចឹងថាយើងតែមានឱកាសហើយថាយើងមិនទៅឆ្ងាយនោះទេគឺថានៅក្រេក្រក្រេក្រនៅក្បែរ turret គេហ្នឹងហើយមានអីណាតើតែពីចម្ងាយទៅក៏បានខៀលដែរហើយកន្លែងនេះគឺថាកន្លែងយើងទូឯកតែម្ដងហើយគ្នាយើងចាំស្ដាប់មើលកន្លែងហ្នឹងបន្តិចណា អត់បានមើលចេញជាលេង enemy Destroyed a turret. ហើយតែគ្នាយើងទៅសើប៉ុណ្ណឹងហើយយើងវាថាចូលនោះចូលបានមកខៀលទៀតភ្លាមហើយចំណៃប្រូដែលទៅសើខ្ញុំមិញបើនៅចិត្តអីជាក់ជាក់ពីរនាក់និយាយថាអែមនោះអែមមកតាំងហើយដូចគ្នាយើងបានដឹងចឹងតែយើងមានលុយវាយចេញហើយនិយាយថាมันខ្វះនោះទេសត្រូវនិយាយទៅតាមលុកយើងកន្លែងនេះគេបដូរជីវិតមួយជាមួយយើងហើយនិយាយថាងាប់ទៅងាប់មកហើយបន្ទាប់ពីយើងកើតមកវិញនិយាយថាគុំកូន180លើក្រែហើយនិយាយថាគេទៅតាណាយើងទៅតាហ្នឹងហើយកន្លែងនេះគឺថាតាមលុកម៉េគេគឺថា190លើក្រែតែម្ដងដោយសារពេល early និយាយថាឌឺជាមួយខ្ញុំណាដល់ពេល late game បន្តិចមានអីណាម៉េគេមិនឈ្នះម៉េយើងនោះទេនិយាយថាម៉េយើងវាល្អដែរដូចសុនកន្លែងនេះដាក់តាមអាទីដាច់ខ្យល់ផឹងហើយកន្លែងនេះនិយាយថា ជាកន្លែងដែលជ័យជំនះរបស់យើងបាញ់បាញ់មួយចោលអូយបាញ់ចោលឈ្នះហើយមិនមែនអត់គ្នាយើងហ្គេមអញ្ចឹងមានអី easy បាត់ហើយនិយាយថាតែពេក server បើចង់ឈ្នះយើមក solo rank OK. Victory!